តើអ្នកដឹងទេថា បច្ចុប្បន្ននេះប៉ុន្មានទីតាំងដែលត្រូវបានរាយការណ៍ថាស្ថិតក្រោមការគ្រប់គ្រងរបស់ថៃបើតាមក្រសួងការបរទេសកម្ពុជាព័ត៌មានពីទីហ៊ានខ្មែរនៅជួរមុខនិងព័ត៌មានដែលយើងទទួលបានយើងអាចសរុបពីទីតាំងដែលកម្ពុជាបាត់បង់ការគ្រប់គ្រងបន្ទាប់ពីសង្គ្រាមខ្មែរថៃតាំងពីលើកគឺទីហ៊ានថៃកំពុងគ្រប់គ្រងទឹកដីខ្មែរមានចំនួន58ទីតាំងដែលរួមមាន1ប្រាសាទតាម៉ុនតូយ2ប្រាសាទតាម៉ុនធំ3ប្រាសាទតាក្របី4ប្រាសាទខ្នា5តំបន់មុំ3 6តំបន់ច្រកអានសេះ7ភ្នំ333 8ភ្នំ469មុំ3 9ភូមិជោគជ័យ10ភូមិព្រៃច័ន្ទ11តំបន់ជាមតា12ភ្នំទ្រប13តំបន់ថ្មដា14តំបន់អូស្មាត់15ភ្នំប៉យ16ភ្នំ400 17ភ្នំបាក់សីចាំក្រុង18តំបន់ច1 19តំបន់ថ្មដូន20ភ្នំរឿង21ភ្នំគីងគុក22ភ្នំ350 24ភ្នំ505 25ភ្នំ500 26ភ្នំ323 27ភ្នំ677 28ភូមិផ្លូវបំបែកបឹងត្រកួន29ភូមិបន្តែមានរិទ្ធបឹងត្រកួន30តំបន់អូខ្លាឃុំ31ប្រាសាទដូនតុន33ភូមិសាមគ្គីបឹងត្រកួន34ភ្នំអូផ្កាស្នេហ៍35តំបន់បុស្បៅ36តំបន់ដើមត្រាង37ភ្នំតាថោង38តំបន់កសេះ39តំបន់តាថោ40តំបន់ជប់អង្គុញ41តំបន់អូទី2តំបន់អូស្មាច់42ផ្ទះតាមុកជាមតែ43តំបន់អូភ្លុកដំរីផ្ទះ3ខ្នាង44តំបន់តាសឹមកំពូលភ្នំ45តំបន់ចាក់ច្រាំងកំពូលភ្នំ46តំបន់ថ្មបីដូនកំពូលភ្នំ47តំបន់កោះអណ្ដោ48ដំណាក់ស្ដាក់ភ្នំតាទុំ49ភ្នំប្រលានសាទុំ50តំបន់ជោគគ្រោះ51ច្រកលោកយាយលៀប52ភូមិត្រពាំងសំរោងបឹងត្រកួន53ភាគខាងជើងនៃវត្តកែវសិក្ខាគិរីស្វរៈ54តំបន់កំរៀងតំបន់ចន្លោះបង្គោលលេខ52 54 55តំបន់ស្រះអាមតំបន់ក្បែរប្រាសាទព្រះវិហារ59តំបន់ជិតបង្គោលព្រំដែនលេខ2អន្លង់វែង57តំបន់ដើមតាត្រៅ58តំបន់ក្បែរច្រកជប់កគី59តំបន់ជប់ដើមខ្នរមុនផ្ទុះសង្គ្រាមទាំងពីរលើកកម្ពុជាបាត់បង់8ទីតាំង8ប្រាសាទស្ទូកកឃុំ9ភ្នំក្រហមផ្ទះតាម៉ុក10កោះគុត11ដែនសមុទ្រត្រួតស៊ីគ្នាទំហំ260,000គីឡូម៉ែត្រការ៉េ12បង្គោលព្រំដែនលេខ73 13បង្គោលព្រំដែនលេខ58 14បង្គោលព្រំដែនលេខ59 15បង្គោលព្រំដែនលេខ62ទីហ៊ានខ្មែរកំពុងគ្រប់គ្រងទឹកដីខ្មែរ11ទីតាំងដែលមិនបាត់បង់ដោយសារសង្គ្រាមរួមមានប្រាសាទព្រះវិហារភ្នំខ្មោចភ្នំ330 5មករាវាលឥន្ទ្រីភ្នំតាងោលបង្គោល8ប្រលានថ្មសម្បុកឃុំតំបន់75និងភ្នំ398ដូច្នេះទីតាំងដែលច្បាំងគ្នាឬផ្ទុះសង្គ្រាមគឺកម្ពុជាបាត់បង់ការគ្រប់គ្រងចំនួន58ទីតាំងនិងរក្សាបាន11ទីតាំងហេតុនេះថៃកំពុងគ្រប់គ្រងទឹកដីខ្មែរសរុបមានចំនួន66ទីតាំងស្ថានភាពនេះកំពុងធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះអធិបតេយ្យភាពដែនដីតើអ្នកមានមតិយោបល់យ៉ាងដូចម្តេចចំពោះព័ត៌មាននេះសូម comment ខាងក្រោមហើយកុំភ្លេចចែករំលែកវីដេអូនេះដើម្បីឲ្យអ្នកដទៃបានដឹងផងដែរសូមអរគុណសម្រាប់ការទស្សនាហើយកុំភ្លេច subscribe Daily News KH សម្រាប់ព័ត៌មានថ្មីៗរាល់ថ្ងៃ។